ការងប់លឹងចំពោះបរិយាកាសទូទៅសន្និមត់ថាបណ្ដាលមកពីវ័យកាន់តែចាស់ប៉ុន្តែមិនមែនឲ្យតែចាស់លឹងរបស់បរិយាទាំងអស់សុទ្ធតែងប់នោះទេមានកត្តាច្រើនណាស់ដែលបណ្ដាលឲ្យងប់លឹងប៉ុន្តែអ្វីដែលលោកអ្នកកំពុងតែទទួលទានក៏ដើរតួនាទីយ៉ាងសំខាន់ផងដែរជាការពិតណាស់ចម្រើនម្ហូបអាហារដែលមិនល្អអាចនាំឲ្យមានសម្ពាធឈាមឡើងកកខ្លាញ់ក្នុងសរសៃឈាមនិងរឹតត្បិតលំហូរឈាមទៅកាន់តំបន់មួយចំនួនដូច្នេះការតាមដានរបបអាហារជារៀងរាល់ថ្ងៃរបស់អ្នកអាចនឹងធ្វើឲ្យមានភាពខុសប្លែកគ្នារវាងរាត្រីដ៏អស្ចារ្យនិងរាត្រីដ៏ខកចិត្តតោះមកមើលទាំងអស់គ្នាថាតើអាហារណាខ្លះដែលបង្កឲ្យងប់លឹង1សាច់ក្រហមផលតាមវិទ្យាសាស្ត្រនានាបានបង្ហាញថាការទទួលទានសាច់ក្រហមច្រើននឹងធ្វើឲ្យស្ទះសរសៃឈាមដែលហូរទៅសពសារពាង្គកាយការបង្ហាញនឹងស្រាវជ្រាវថាដើម្បីទប់ស្កាត់ទៅនឹងការស្ទះសរសៃឈាមវាជាការដ៏សំខាន់ណាស់ដែលត្រូវតែទទួលទាននៅអាហារសម្បូរនៅជាតិសរសៃ Fiber រួមមានបន្លែផ្លែឈើនិងស្រូវសាឡីជាដើម2ផលិតផលធ្វើអំពីសណ្ដែកសៀងសណ្ដែកសៀងគឺសម្បូរជាតិខ្លាញ់มันមានសុខភាពល្អដែលអាចបង្កើតអតុល្យភាពអរម៉ូនអេស្ត្រូជែននិងអរម៉ូនតេស្តូស្តេរ៉ូននេះអាចប៉ះពាល់ទៅដល់អារម្មណ៍និងធម៌ពលកម្លាំងនិងសុខភាពផ្លូវភេទរបស់អ្នក3អាហារជាតិនិងបំពងញ៉ាំអាហារបំពងឬជាតិជក់ខ្លាញ់ចូលជាប្រចាំគឺអាចបណ្ដាលឲ្យកើតនូវជំងឺបេះដូងជំងឺមហារីកនិងជំងឺជាច្រើនទៀតដូច្នេះគ្មានអ្វីចម្លែកនោះទេដែលលោកអ្នកត្រូវងប់លឹងដោយសារតែជំងឺទាំងអស់នេះ4អាហារប្រៃជាតិប្រៃគឺផ្ទុយគ្នាទៅនឹងថ្នាំសម្រាប់ថ្នាំវីក្រាគឺរក្សានៅជាតិគីមីនៃត្រិចអុកស៊ីតនៅក្នុងបំពង់ឈាមរបស់អ្នកឲ្យបានយូរដូច្នេះសរសៃឈាមរបស់អ្នកនឹងខ្លាយទៅជាសភាពធូរស្បើយនិងអនុញ្ញាតឲ្យឈាមហូរចូលសពសារពាង្គកាយញ៉ាំប្រៃខ្លាំងពេកក៏អាចបង្កើតនៅសម្ពាធឈាមនិងរឹតត្បិតលំហូរឈាម5អាហារកំប៉ុងឬផ្អាប់វាអាចធ្វើឲ្យលោកអ្នកភ្ញាក់ផ្អើលប៉ុន្តែទទួលទានអាហារកំប៉ុងនិងអាហារប្រអប់នេះគឺពិតជាប៉ះពាល់ទៅដល់សមត្ថភាពនៅលើក្រែពិតប្រកបមែនពីព្រោះថាវាមាននៅជាតិគីមី BPA ដែលនៅក្នុងកំប៉ុងគឺរាំងខ្ទប់អរម៉ូនចំណងផ្លូវភេទនៅក្នុងរាងកាយរបស់អ្នក6ជាតិអាល់កុលក្រោយពីពេលដែលទទួលទាននៅជាតិអាល់កុលរួចអ្នកមានអារម្មណ៍ថាធូរស្បើយនិងជឿជាក់ប៉ុន្តែអ្វីដែលលោកអ្នកគួរដឹងថាសមត្ថភាពផ្លូវភេទនឹងមានការងើបឡើងរឹងនៃលិង្គរបស់អ្នកអ្នកក៏រងផលប៉ះពាល់បន្ទាប់ពីជាតិអាល់កុលផងដែរស្រាមួយកែវគឺមិនប៉ះពាល់នោះទេប៉ុន្តែនៅពេលដែលលោកអ្នកផឹកច្រើននឹងធ្វើឲ្យប៉ះពាល់ទៅដល់អរម៉ូននិងចំណងតណ្ហាតេស្តូស្តេរ៉ូន